រៀននឹងក៏បានតិចការចងចាំនឹងក៏បានតិចបើសិនបើជាអង្គរបស់ខ្ញុំករណាអភិទៅពីព្រះអង្គនេះមានការសម្ដែងទៅហើយមានការលឿនលួសនិងបត់បានអក្ខរវិជ្ជាជាអ្នកភាសាបាលីនិងធ្វើសេចក្តីអត្ថាធិប្បាយនៅអត្តធម៌ឯណានីមួយនោះមានកន្លែងលើលួសខ្វះខាតនៅត្រង់កន្លែងឯណានីមួយសូមអរលោកសាធុសុបរោះដែរជាអ្នកចេះដឹងជ្រាលជ្រៅនៅក្នុងពធនេះអនុគ្រោះដល់អង្គខ្ញុំប្រកាសណាដល់ពីព្រះអង្គនេះផងចង់ដោយសារតែពួកអង្គរបស់ខ្ញុំកលណានេះពីរបីឆ្នាំបានទេម្ដងទេញាតិញោមរៀនមកហើយមិនតែបញ្ចុះពីវិញអញ្ចឹងហើយជារៀនលំបាកបន្តិចក្នុងការចងចាំកាពូលហ្នឹងមានកន្លែងខ្លះអាចនឹងលើសលួសទៅណាញោមហើយចឹងហើយក៏សូមខន្តីអភ័យទោសទុកជាខាងដើមជាបន្តមកខ្ញុំករណាសូមលើកខ្លួនឯងជាមហាថែជាអ្នកចោទសួរទៅអនុថែហើយលើកលោកម្ចាស់ស្នាដៃជាអនុថែប៉ុន្តែមិនដឹងថាលោកម្ចាស់ទទួលយកឬអត់ទៀតសូមវិស័យនា។